ទស្សនិកជនជាទីគោរពនាយរដ្ឋមន្ត្រីនៃប្រទេសអ៊ុយក្រែនបានបានដឹងនៅថ្ងៃអង្គារទី3ខែតុលាថាអ៊ុយក្រែនត្រូវការការនាំជញ្ជិញ75%នៃការប្រមូលផលរបស់ខ្លួនក្នុងឆ្នាំ2023នេះ ទីភ្នាក់ងារសាព័ត៌មានរដ្ឋបានរាយការណ៍ថានាយរដ្ឋមន្ត្រីអ៊ុយក្រែនលោក Denys Mykhail បាននិយាយនៅថ្ងៃអង្គារនេះថាប្រទេសរបស់លោកត្រូវការនាំចេញ75%នៃដំណាំកសិកម្មរបស់ខ្លួនពីការប្រមូលផលនៅឆ្នាំនេះនេះបើយោងតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន Sinhu នៅថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023លោក Mykhail ត្រូវបានដកស្រង់សម្ដីក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដូចនេះថាប្រហែល25%នៃគ្រាប់ធញ្ញជាតិដែលប្រមូលបានគឺគ្រាប់ ក្រွန်សម្រាប់ដំណើរការក្នុងស្រុករបស់យើងហើយយើងត្រូវការការនាំចេញដែលនៅសេសសល់លោកបានបញ្ថាំថាអ៊ុយក្រែនកំពុងពងប្អ្អាយលើការនាំចេញក្របធនជាតិរបស់ខ្លួនតាមរយៈບັນដាប្រទេសសមាជិកអឺរ៉ុបនិងកំពុងផែទន្លេដានូប៊ីក៏ដូចជាតាមរយៈច្រករបៀងក្របធនជាតិថ្មីក៏បញ្ជាក់ថាយោងតាមអាញាតធកសិកអ៊ុយក្រែនត្រូវបានគេរំពឹងថានឹងប្រមូលផលក្របធនជាតិនិងគ្រាប់ពេងបានជាង79លានតោនក្នុងឆ្នាំ2023ពលគឺការឡើង10%ធៀប